បាទអរគុណមុននឹងជូនសម្លេងទៅលោកជាសវុតខ្ញុំសូមអាន comment 2របស់លោកអ្នកស្ដាប់ដែលសរសេរបញ្ជូនមកយើង comment ទី1របស់លោកម្នាក់ដាក់ឈ្មោះខ្លួនឯងថា Lee A Chun លោកសរសេរថាខ្លាកាចនៅស្រុកយើងកំពុងត្រូវរបួសរបបព្រានព្រៃសៀមសូមអានម្ដងទៀតខ្លាកាចនៅស្រុកយើងកំពុងត្រូវរបួសរបបព្រានព្រៃសៀមតើយើងជាខ្មែរគ្រប់គ្នាត្រូវជួយខ្លាចឬទេបើជួយថ្ងៃក្រោយវានឹងបកមកខំក្បាលនឹងដកសញ្ជាតិខ្មែរយើងហើយប្រឆាំងនឹងយើងគ្រប់គ្នាតើយើងត្រូវធ្វើដូចម្ដេចគាត់ដាក់សំណួរបែបនេះលោកម្នាក់ទៀតឈ្មោះ Simon Louis សរសេរមកថាជាង40ឆ្នាំមកនេះត្រកូលហ៊ុនពុំបានធ្វើអ្វីទាល់តែសោះសម្រាប់ប្រជារាស្ត្រខ្មែរសន្តិភាពបានមកក៏ដោយសារយួនជាអ្នកវាយប៉ុលពតហើយតាំងខ្លួនជាអ្នកដឹកនាំប្រទេសទុកឲ្យរាស្ត្រខ្មែរស្លាប់រងទុក្ខវេទនាក្រតោកយ៉ាជាក់ស្ដែងបើរាស្ត្រអត់ការធ្វើបិទមាត់ដេកចាំតែស្លាប់បើមានជំងឺបិទមាត់ដេកចាំតែស្លាប់បើអត់ផ្ទះអត់ដីធ្លីបិទមាត់ដេកចិញ្ចើមខ្នល់ដើរសុំទៀនបើចាស់ជរាត្រូវបិទមាត់ដែរហើយដើរសុំទៀនមានអ្នកដឹកនាំក៏ដូចអត់អញ្ចឹងដែរនេះគឺជាសារ comment របស់លោកអ្នកនាងកញ្ញាដែលសរសេរផ្សាយមកលោកអ្នកនាងកញ្ញាឆ្លៀតឱកាសនេះប្រសិនបើលោកអ្នកនាងកញ្ញាចង់សួរលោកកឹមសុខចង់សួរលោកជាសវុតដោយផ្ទាល់តែម្ដងក្នុងកម្មវិធីរបស់យើងនេះសរសេរលេខរបស់លោកអ្នកនាងដាក់ក្នុងខ្ទង់ comment ក្រុមការងាររបស់យើងហៅទៅលោកអ្នកនាងភ្ជាប់ដើម្បីមកចូលរួមផ្ទាល់តែម្ដងលោកកឹមសុខបានផ្ដល់សញ្ញាថាលោកចង់មានប្រសាសន៍បន្តិចសូមជឿចាស់ខ្ញុំចង់បន្ថែមលើចំណុចដែលបងប្អូនប្រជាពលរដ្ឋខ្ញុំដឹងថាគាត់ប្រជាពលរដ្ឋប្រកបឬមកពីប្រភពណាទេតែមានប្រសាសន៍អំបញ្ញមិញហ្នឹងណាបាទខ្ញុំចង់សង្កត់បញ្ជាក់ជូនបងប្អូនថាគ្រប់ពេលទាំងអស់ក្រុមគ្រួសារហ៊ុនធ្វើសង្គ្រាមដើម្បីកំទេចខ្មែររក្សាអំណាចបងប្អូនពិចារណាឥឡូវខ្ញុំជូនបងប្អូនប្រជាពលរដ្ឋភាគសឹកយ៉ាងតិច50,000នាក់ដែលកំពុងភាគសឹកឧទាហរណ៍ថានៅពេលដែលមានភាពស្ងប់ស្ងាត់នៃការបាញ់គ្នាថៃបាញ់ចូលកម្ពុជានេះសួរថាក្រុមគ្រួសារហ៊ុនឈប់ធ្វើសង្គ្រាមគៀបសង្កត់បងប្អូនណាបងប្អូន50,000នាក់ដែលជាជនភៀសសឹកហ្នឹងក្រុមគ្រួសារហ៊ុននឹងដោះស្រាយបញ្ហាជូនបងប្អូនទេការងារជីវភាពផ្ទះសម្បែងរបស់បងប្អូនគេដោះស្រាយជូនទេអត់ទេគឺចេញនៅក្រឡាងើបមួយវាយមួយមកដដែលបើបងប្អូនតវ៉ានេះអាកន្លែងហ្នឹងជាសង្គ្រាមមួយរបស់ក្រុមគ្រួសារហ៊ុនហើយបងប្អូនពិចារណាមួយទៀតដូចជាអ្នកចាញ់បោកក្រុមហ៊ុនលេងចនាជាដើមមកដល់ពេលនេះណាអ្នកចាញ់បោកក្រុមហ៊ុនលេងចនាពីសង្គ្រាមឆបោករបស់ក្រុមគ្រួសារហ៊ុននេះលេងចនានេះលោកហ៊ុនមិននៅពីក្រោយអ្នកស្លាប់ដោយសារតែការឆបោកហ្នឹងមិនតិចជាងថៃវាយចូលកម្ពុជាទេក្នុងពេលបច្ចុប្បន្នណាហើយរស់នៅដោយភាពក្តុកក្តួលរន្ធត់វេទនាសម្បើមណាស់ពីការបង់សងធនាគារដោយការចាញ់បោកសួរថាក្រុមគ្រួសារហ៊ុនបន្ទាប់ពីស្ងប់ស្ងាត់ដែលថៃវាយចូលតើនឹងដោះស្រាយជូនបងប្អូនទេអត់ទេពួកគេនឹងបន្តសង្គ្រាមដើម្បីជួយលើកតម្កើងអំពើឆបោកនោះទៀតដោយមិនចាត់ការអ្វីទាំងអស់បងប្អូនមើលមួយទៀតក្រុមគ្រួសារហ៊ុនកំពុងតែធ្វើបាបប្រជាពលរដ្ឋខ្មែរឧទាហរណ៍ថាក្នុងពេលបច្ចុប្បន្នអត់ខ្វល់ទេអត់ខ្វល់យកចិត្តទុកដាក់នឹងយុវជនអត់ខ្វល់នឹងចិត្តទុកដាក់នឹងអ្នកក្រីក្រទេរីកសាយពីនៅគ្រឿងញៀនសម្បើមណាយុវជនរាប់ម៉ឺនអ្នកកំពុងធ្លាក់ទៅក្នុងសង្គ្រាមជួញដូរគ្រឿងញៀនដែលមានសមាជិកក្រុមគ្រួសារហ៊ុននៅពីក្រោយផងសួរថាពេលដែលថៃឈប់បាញ់តើក្រុមគ្រួសារហ៊ុននឹងបញ្ចប់អាសង្គ្រាមជួញដូរគ្រឿងញៀនរបស់ពួកគេនោះទេនៅតែបន្តហើយអ្នករងគ្រោះនឹងគ្រោះថ្នាក់ទាំងស្លាប់ទាំងជាប់គុកទាំងអត់អនាគតតើយុវជនខ្មែរប្រមាណមើលនេះបងប្អូនគិតមើលទៅមើលឧទាហរណ៍មួយទៀតក្រុមគ្រួសារហ៊ុនកំពុងតែខុបខិតជាមួយវៀតណាមនាំទំនិញខុសច្បាប់ចូលឥឡូវនេះមានការរកឃើញថា40នាទីម្ដងពលរដ្ឋខ្មែរម្នាក់ស្លាប់ដោយសារតែជំងឺមហារីកដូច្នេះបើយើងគិតមួយឆ្នាំ13000អ្នកជាងស្លាប់ដោយសារជំងឺមហារីកហើយគេរកឃើញថាមូលហេតុធំមួយគឺការហូបអាហារមានជាតិគីមីនឹងឯងហើយអាហារមានជាតិគីមីហ្នឹងបងប្អូនដឹងស្រាប់ហើយនាំពីវៀតណាមក្នុងពេលបច្ចុប្បន្នណាចំណេញពីការនាំចូលអាហារមានជាតិគីមីហ្នឹងចូលប្រទេសកម្ពុជាក្នុងមួយឆ្នាំមិនតិចជាង$1000 លានទេសួរថាអាសង្គ្រាមអស់ហ្នឹងសម្រាប់ខ្មែរតិចណាស់ឬហើយក្រុមគ្រួសារហ៊ុនបញ្ចប់សង្គ្រាមអស់ហ្នឹងទេនៅពេលដែលថៃចូលបាញ់អត់ទេដូច្នេះគ្រប់ពេលក្រុមគ្រួសារហ៊ុនធ្វើសង្គ្រាមគ្រប់ពេលសង្គ្រាមឆបោកសង្គ្រាមអុកក្រិតកម្មឆ្លងដែនចម្បុកច្បល់ពេញហ្នឹងគ្រាន់តែថាបងប្អូនមិនឃើញការសម្លាប់ប្រជាពលរដ្ឋដោយអាសង្គ្រាមអស់ហ្នឹងដោយកំភ្លើងទៅបាញ់ផ្ទាល់ដោយអាវុធរបស់ថៃទម្លាក់មកលើទឹកដីនៃប្រទេសកម្ពុជាប៉ុន្តែគ្រោះថ្នាក់ដូចគ្នាគ្រោះថ្នាក់យូរអង្វែងគ្រោះថ្នាក់រហូតទៅដល់បាត់ប្រទេសណាពីព្រោះសង្គ្រាមអស់ហ្នឹងធ្វើឲ្យចិត្តខ្មែរយើងខ្សោយម្ល៉េះហើយខ្ញុំគិតថាពេលហ្នឹងជាពេលដែលសមស្របបំផុតហើយដែលត្រូវយើងមើលឃើញអំពីចំណុចខ្សោយដ៏ច្បាស់លាស់របស់ក្រុមគ្រួសារហ៊ុនហើយយើងត្រូវដេញក្រុមគ្រួសារហ៊ុនចេញពី